បន្តលើថានាឡិកាទាំងអស់នេះ 15,000 គ្រប់ម៉ូតខ្ញុំឡើងភ្ញាក់ព្រើតហ្មងអ្នកនរគ្នាព្រោះមិនថាទាំងគ្រឿងនាឡិកាគ្រឿងតុបតែងខ្លួនឯងធូរថ្លៃដូចតាគៀបអីនេះអ្នកនរគ្នាមានគ្រប់ម៉ូតហើយនេះមិនបាច់ទៅតចែតអីទេទិញតែកញ្ចក់អាម៉ាដុំ 5,000 នេះបិទក៏ដូចតចែដែរបើខែទូរស័ព្ទវិញ 1,080,000 ម៉ូតហ្មងគឺថាតម្លៃវិញ 5,000 គ្រប់មុខហើយគេមានកូនកបោបមានអីខ្ជូតខ្ជូតណាអានេះកបោបសម្រាប់មនុស្សធំចេះក៏មានដែរមួយតែ 5,000 រៀលទេបើជើងនេះវិញស្អាតខ្ជូតហួសថ្លែងតម្លៃ 5,000 ដែរអ្នកនរគ្នាស្ទើរតែមិនជឿហើយកន្លែងដែលមាននំអ្នកនរគ្នាមកថ្ងៃនេះគឺមានឈ្មោះថាផ្សារ Big Soul នៅផ្លូវ2004នឹងឯងនៅទីនេះអីវ៉ាន់គ្រប់មុខគឺតម្លៃខ្ពស់បំផុតហើយត្រឹមតែ 5,000 រៀលទេឬក៏មួយដុល្លារចុច 25 សេនហ្នឹងណានេះមិនថាខោកបោយឬក៏អាវយឺតអាវអីទេតម្លៃតែ 5,000 នេះដល់ឃើញគេដាក់ផ្លាកអញ្ចឹងណាហើយមួយទៀតវិញខ្ញុំតែងតែលើកគេនិយាយថាឈុតកូនក្មេងច្រើនតែថ្លៃប៉ុន្តែឈុតកូនក្មេងនៅទីនេះឡើងធូរថ្លៃណាស់តោះគ្នាមកឈុតហ្នឹងខោ5,000អាវ5,000និយាយទៅមកឈុតឈូតមកហ្នឹងតែ 10,000 ទេហើយបើងាកមកមើលបន្តែងខ្លួនរបស់ខាងស្រីៗវិញក៏មានដែរកាបូបឯនេះគឺមួយតែ 5,000 ទេឡើងឈូតហ្មងណាតោមជើងវិញឲ្យអួយហ្មងនេះគឺឡាយគេឈ្នះដៃហ្មងនិយាយទៅហោទិញប្របាអាឡាយឈូតឈូតបែបនេះហើយតម្លៃវិញធូរថ្លៃអស់ស្ទះហ្មងណាស់តោះគ្នាហើយបើងាកមកខាងនាឡិកានេះវិញនេះអ្នកដែលចូលចិត្តតែងខ្លួនអូនអូនណាចង់ចាយលុយតិចបានតែងខ្លួនស្អាតលុយអីចឹងអាចមកកន្លែងនេះបាននាឡិកាគេមួយតែ 5,000 តែមានគ្រប់ម៉ូតនេះទិញ10អស់ 50,000 ពាក់មួយថ្ងៃដូរមួយអីចឹងណាព្រះសានេះគឺខ្ជូតខ្លាំងមែនទែនដោយមួយម៉ូតនេះគេមានលោតភ្លើង LED អីនៅក្នុងនឹងទៀតទៅនៅរបស់គេអ្នកទាំងគ្នា 5,000 មែនតែអែមខ្លាំងមែនទែនហើយសំបីតែដងវ៉ែនតាអីនេះក៏តម្លៃ 5,000 រៀលដែរមានតាំងពីវ៉ែនតាខ្មៅវ៉ែនតាសវ៉ែនតាការពារពន្លឺថ្ងៃពន្លឺអីក៏មានដែរហើយសម្រាប់ម៉ាក់ណាដែរកូនជួយចិត្តទាទីងថយទីងរបស់លេងអីខ្ញុំ recommend ឲ្យមកកន្លែងហ្នឹងហ្មងគឺថាអស់លុយតិចហើយបានរបស់លេងឲ្យពួកគាត់ច្រើនទៀតខ្ជូតខ្ជូតណាកបោបអីខ្ជូតខ្ជូតហ្មងអ្នកទាំងគ្នានិយាយទៅអ៊ីវ៉ាន់គេសិតតែខ្ជូតហ្មងហើយអ៊ីវ៉ាន់កូនក្មេងហ្នឹងសឹងតែថាម៉ូតខ្លះមនុស្សធំប្រើកើតណាដូចងាកបាក់ខាងបិជើងគេវិញមានគ្រប់ម៉ូតគ្រប់ម៉ាកគ្រប់ពណ៌គ្រប់ឡាយគ្រប់ sticker ហ្មងតម្លៃ 5,000 រៀលទេគ្រប់ម៉ូតហ្នឹងតាំងបិជើងមនុស្សធំតាំងបិជើងកូនក្មេងហ្នឹងគឺតម្លៃដូចគ្នាហ្មង 5,000 ទេបើមួកនេះក៏ដូចគ្នាដែរអ្នកទាំងគ្នាហើយមួកគេមានច្រើនម៉ូតច្រើនពណ៌ខ្លាំងមែនតើអ្នកដែលចូលចិត្ត shopping អីអត់ដឹងទៅណាទៅដើរនៅនេះមកប្រើទៅធានាថាអត់ចង់ចាញ់មកវិញទេមិនថាគ្រឿងតុបតែងខ្លួនសម្ភារៈប្រើប្រាស់ក្នុងផ្ទះ accessory អីមានទាំងអស់ណាឆ្ងាញ់ត្រង់បតោងសាវគេនេះខ្ជូតញាក់ហ្មងណាបកែបាត់សាវបាត់អីទិញដាក់ទៅអ្នកទាំងគ្នាអត់ទាន់មានលុយធ្វើនាឡិកាដាំពេជ្រអីទិញអានាឡិកាត្បូង 15,000 នេះពាក់សិនក៏បានដែរត្រូវទៅការទៅកម្មវិធីគេផ្លែតផ្លែតអីពាក់ដូរម៉ូតស្រួលអីចឹងណាចង់ទិញកាតោខូបកណាតអីក៏មានដែរបើបែកខាងតាគៀបនេះវិញតាគៀបនេះមួយតែ 2,500 ទេឃើញខ្ជូតមួយឈ្នះដៃហ្នឹងតែតម្លៃធូរថ្លៃអស់ទេអញ្ចឹងមិនថាគ្រឿងតុបតែងខ្លួនរបស់បងបងអូនអូនស្រីស្រីអីនៅទីនេះគឺមានច្រើនណាស់ក៏វល់ខ្សែកអញ្ជៀនមហោបាននៅទីនេះទាំងអស់ហ្មងណែសំបីតែតាគៀបគេមានច្រើនម៉ូតណាមិញបញ្ហាអត់តអស់ទេមានអាតូចមានអាធំបែបនេះទៀតណោះនេះអ្នកដែលចូលចិត្តតកញ្ចក់ទៅអីតចែលទៅអីអាចមកទិញនៅនឹងបានគ្រឿងឆ្នាំងសាកកញ្ចក់ហីណាណីមានទាំងអស់ហ្មងយីមែនណាបើខែទូរស័ព្ទវិញ 1,080,000 ម៉ូតដូចខ្ញុំនិយាយអញ្ចឹងគឺមានគ្រប់ស៊េរីរបស់ទូរស័ព្ទហ្មងតាំងពី iPhone អីក៏មានដែរ iPhone 4 iPhone 5អី Samsung Huawei អីអាចមករកនៅទីនេះបានហើយគ្រឿង make up គ្រឿងអី plus palette អីណានៃម្សៅអីមានគ្រប់សពហ្មងណាអញ្ចឹងមិនថាណែមានបាច់ចិត្តតិចតួចមកម៉មអីមករកនៅកន្លែងនេះគឺបានមកកំ pl ែហ្មងបើងាកមកមើលគ្រឿងចក្រានចាំងឆ្នាំងកែវអីវិញគឺថាខ្ជូតខ្ជូតស្អាតស្អាតណាស់ខ្ញុំវិញទិញបានកែវឡើង 3-4 ណាថ្ងៃនោះហើយបើចានវិញគឺឲ្យតែមកលើកណាចូលតែកន្លែងហ្នឹងទេឃើញចានឡាយគេស្អាតស្អាតពេកចុះហើយនិយាយពីថាវ៉ាឆាអីណានៃផ្ទះអីឆ្នាំងអីក៏មានដែរនេះជ្រុញអីមានអស់ហើយ
ហើយបើងាកមកខាងអាខ្នើយនេះវិញជាពីរូបខ្ជុតខ្ជូតអ្នកទាំងគ្នាខ្នើយនេះយើងយកទៅកោយក៏បានដាក់លើសាឡុងក៏បានឬក៏យកទៅតាំងអីក៏បានដែរព្រោះរូបវាខ្ជុតខ្ជូតហ៎ហើយកន្លែងគេវិញអ្នកទាំងគ្នាគឺធំខ្លាំងមែនតើខ្ញុំដាល់ឡើងចង់វិញហើយនេះកន្លែងគេអង្គុយសម្រាប់ check event check អីចឹងណាបងនីគាត់ទិញបតាគាត់ឈប់ check បតាដើម្បីអង្គុយសម្រាប់ឲ្យទិញតទៀតអីចឹងហើយមួយទៀតក្រៅពី event កូនក្មេង event មនុស្សធំឬស្រីមនុស្សផុស event តែងខ្លួនប្រើប្រាស់អីហ្នឹងអ្នកដែលហើផ្ទះថ្មីថ្មីចង់តុបតែងដេកផ្ទះអីហ្នឹងអាចមកហៅទិញ event នៅទីនេះដាក់ផ្ទះបានតាំងឥវ៉ាន់កូនកូនឥវ៉ាន់ម៉ាក់ប៉ាអីក៏មានដែរមានសភៅមានសម្រាប់លេងក្មេងៗនិយាយទៅគឺមានច្រើនមុខខ្លាំងមែនតើអ្នកទាំងគ្នាយីវិថាគ្រាន់តែចូលទៅដល់ដូចបងនេះអីអត់ចង់ចេញវិញសោះហ្មងនេះតំមតាអូសមកកឹតលុយបានហើយបញ្ជាក់ម្ដងទៀតណាអ្នកទាំងគ្នាកន្លែងនេះគឺនៅផ្លូវ2004មានឈ្មោះថាផ្សារ Big Soul នឹងឯងចាំមិនមានដាក់កូកាមេបលីងអោយ